សូមអនុញ្ញាតគ្រប់ជំរាបសួរទៅទស្សនិកជនលោកសេនាកញ្ញាដែលកំពុងតែទស្សនានៅកម្មវិធី MyTV សិក្សាវគ្គមេរៀនជីវិតដែលយើងមានផ្សាយចាវគ្គមេរៀនជីវិតនេះជារៀងរាល់រាត្រីថ្ងៃព្រហស្បតិ៍វគ្គមេរៀនជីវិតនេះគឺយើងលើកឡើងប្រធានបទទាំងឡាយណាដែលតាក់ទងទៅនឹងបញ្ហាជីវិតរបស់យើងការធ្វើបុណ្យធ្វើបាបចាការធ្វើទានចាឬក៏ជំនឿរបស់ព្រះពុទ្ធសាសនារបស់ពុទ្ធសាសនិកជនដែលយើងទាំងអស់គ្នាចាតែងតែគោរពប្រតិបត្តិចាទស្សនិកជននៅក្នុងរាត្រីនេះយើងនឹងលើកឡើងនៅប្រធានបទ1អំពីវិធីសាស្ត្រនៅក្នុងការធ្វើបុណ្យទាំង10យ៉ាងថាតើវិធីសាស្ត្រនៅក្នុងការធ្វើបុណ្យទាំង10យ៉ាងនោះមានចំណុចអ្វីខ្លះមានសកម្មភាពអ្វីខ្លះដែលយើងធ្វើទៅហើយអាចឲ្យយើងទទួលបានចាផលបុណ្យចាអាចទទួលបាននៅកុសលអំពើល្អដល់យើងដែលជាអ្នកធ្វើក៏ដូចជាដល់ញាតិសន្តានដែលនៅជុំវិញខ្លួនយើងចានេះគឺជាអ្វីដែលយើងនឹងលើកឡើងជូននៅក្នុងប្រធានបទនៅក្នុងរាត្រីនេះពីកម្មវិធី MyTV សិក្សាវគ្គមេរៀនជីវិតអ្នកខ្ញុំប្រកាសអនាខ្ញុំសូមនិមន្តព្រះតេជគុណគូសុភីសូមបាសការចំពោះប្រតនត្រ័យសូមថ្វាយបង្គំទេរានុទេរៈគ្រប់ព្រះអង្គចារ៉ាត់ពោបងប្អូនទស្សនិកជនទាំងអស់អញ្ចឹងដូចបងប្អូនទីកាលនេះបានលើកមកហើយថ្ងៃហ្នឹងយើងនិយាយពីវិធីសម្រាប់ធ្វើបុណ្យយើងទាំងអស់គ្នាធ្លាប់ទៅបុណ្យណាទាំងអស់គ្នាធ្លាប់ហ្នឹងហើយបុណ្យមានច្រើនមែនតើបុណ្យកឋិនបុណ្យភូមិបុណ្យបច្ច័យ4បុណ្យចូលឆ្នាំបុណ្យជុំបុណ្យរំដាលៀនបុណ្យនោះបុណ្យបុណ្យច្រើនពេកទៅអ្នកខ្លះចាំរលុយចំតាន់ហើយចូលបុណ្យបកាទៀតហិតតែច្រើនមែនតើអឺបើលើខ្ញុំកណាតមកភាពចង់ឲ្យបងប្អូនចាប់អារម្មណ៍វិញពាក្យលឺថាបុណ្យហ្នឹងបានន័យថាម៉េចឬក៏ឲ្យថាចូលបុណ្យគឺដឹងតែអស់លុយឬក៏បុណ្យហ្នឹងតាមអត្ថន័យអឺបងអូនឲ្យនិយមន័យបុណ្យហ្នឹងមានន័យយ៉ាងម៉េចបងកណាលោកងអឺបុណ្យមានន័យថាការសាងកុសលការធ្វើអំពើល្អការជួយសង្គ្រោះអ្នកដទៃនិងមិនបៀតបៀនអ្នកដទៃបាទអរគុណបងអញ្ចឹងសាងកុសលធ្វើល្អជួយសង្គ្រោះមិនបៀតបៀនហ្នឹងយើងចាត់ទុកថាជាបុណ្យណាណាអាហ្នឹងហ่ะអឺឥឡូវភ្ជាប់សំណួរហ្នឹងចង់ឲ្យបងប្អូនតាមម្នាក់លើកឧទាហរណ៍ថាសកម្មភាពអីខ្លះដែលចាត់ទុកថាជាបុណ្យហ្នឹងជាអំពើបុណ្យហ្នឹងបងប្អូនអាចជួយអឺឲ្យលើកជាឧទាហរណ៍បានទេបងកណាសូមក្រាបថ្វាយបង្គំនៃគុណអឺសកម្មភាពដែលយើងចាត់ទុកថាជាបុណ្យហ្នឹងឧទាហរណ៍ណាយើងដឹកដៃចាស់ជរាឆ្លងផ្លូវនេះគេចាត់ទុកជាបុណ្យយើងសរសើរមនុស្សម្នាក់ដោយចាញ់ពីទឹកចិត្តរបស់យើងផ្ទាល់វាក៏ជាបុណ្យនឹងសម្រាប់កណាគឺកណាយល់យ៉ាងបាទបាទហ្នឹងហើយចាបងអូនឆ្លើយសំណួរបានល្អអញ្ចឹងក៏ជាបុណ្យបងប្អូនអញ្ចឹងយើងទទួលលឺថាមានសទ្ធាជ្រះថ្លាចូលបុណ្យគឺថាអស់លុយអញ្ចឹងបណ្ដោយប៉ុន្តែអត្តន័យនៃពាក្យថាបុណ្យមានន័យថាដុសខាត់សម្អាតនៅភាពសៅមងនៅក្នុងចិត្តភាពសបាយភាពរស់រាយទឹកចិត្តល្អចេតនាល្អចង់ឲ្យគេបានសុខអឺអាត្មាមើលស្លាយបន្ទាប់ទៅបន្តិចនេះថាអាត្មាឲ្យងាយស្ដាប់ពេចិត្តស្អាតចិត្តល្អចិត្តស្ងប់ចិត្តមានសេចក្ដីសុខហ្នឹងអានឹងឈ្មោះថាយើងចិត្តបន់ដែរអឺពាក្យថាបន់ហ្នឹងប្រែថាពេញក៏បានប្រែថាការធ្វើឲ្យចិត្តហ្នឹងវាបានស្អាតពីភាពសៅមងចណែនស្អប់មួម៉ៅក្តៅកាហាយស្មុកស្មាញអត់មានអាសៅមងទាំងអស់ហ្នឹងឯងអាហ្នឹងគេហៅថាចិត្តបន់បន់ដែរបើលើក្នុងវគ្គបន្ទាប់យើងនឹងពិភាក្សាបន្តថាតើយើងមានវិធីសាស្ត្រអីវិធីសាស្ត្រអីខ្លះដើម្បីបានបន់ពីព្រោះមនុស្សដែលសម្បូរបន់ចិត្តក៏សុបាយរស់ស៊ីក៏កើនក្នុងក្រុមគ្រួសារក៏តិចតជុំតំណាក់តំណងនោះក៏បានល្អហើយបើមនុស្សខ្វះបុណ្យវិញ
មូម៉ៅក្តៅក្រហាយស្មុកស្មាញឆ្លោះប្រកែករហោស៊ីជាមួយអ្នកណាក៏ម្លងដែរដោយសារមនុស្សខ្វះបុណ្យឬក៏ខ្វាយយើងមានពីមួយមនុស្សខ្វះសេរីខ្វះសេរីនឹងគឺថាវាមូម៉ៅហ្មងដល់មូម៉ៅអត់សេរីទ្របអត់ចូលទេហើយកិត្តិយសគេឈ្មោះក៏អត់អាចមកកាន់ខ្លួនយើងបានដែរកាលណាយើងអត់មានសេរីនៅក្នុងខ្លួនអត់មានបុណ្យនៅក្នុងខ្លួនអញ្ចឹងវាក្រោយនឹងយើងពិភាក្សាបន្តចាដូច្នេះទូទស្សនិកជនមុននឹងយើងឈានដល់ការស្ដាប់ការស្វែងយល់ថាតើវិធីសាស្ត្រនៅក្នុងការធ្វើបុណ្យទាំង10យ៉ាងមានអ្វីខ្លះនោះយើងគួរតែស្វែងយល់អំពីអ្វីទៅដែលហៅថាបុណ្យឬក៏ចិត្តបុណ្យព្រះឯកជនបានមានព្រះសង្ឃដីកាថាចិត្តបុណ្យគឺចិត្តដែលមាន4ចំណុចគឺជាចិត្តល្អចាចិត្តដែលស្ងប់ចិត្តដែលស្អាតនិងចិត្តដែលមានក្តីសុខមិនមានរឿងរ៉ាវមងសៅទាំងពួងអញ្ចឹងនេះគឺជាការផ្ដើមជាចំណុចផ្ដើមនៃប្រធានបទរបស់យើងនៅក្នុងរាត្រីនេះហើយវគ្គក្រោយយើងនឹងស្វែងយល់ទាំងអស់គ្នាអំពីថាតើមានវិធីសាស្ត្រអ្វីខ្លះសកម្មភាពអ្វីខ្លះដែលយើងធ្វើទៅឲ្យយើងទទួលបានបុណ្យបានផលនិងបានកុសលនៅវគ្គក្រោយយើងនឹងជួបគ្នានៅពេលនេះនាងខ្ញុំសនាសូមអនុញ្ញាតសម្រាប់បន្តិចសិន